ដោយសារឃើញមានគេសួរកណាដែរហើយសួរយូរដែរហើយថាហើយជឿលើត្រៃសារណគមជឿកម្មផលជាពិសេសគឺរឿងជឿកម្មផលនឹងតំងជឿកម្មផលដែលថាជឿត្រូវនឹងជឿមិនទៀតព្រោះអ្នកខ្លះគាត់ជឿកម្មផលដែរប៉ុន្តែកម្មផលនឹងអត់ឃើញស្ដែងស្ដែងតែថាកម្មនឹងផលវាមិនទាន់ឲ្យផលអញ្ចឹងនឹងគាត់ជឿមួយផ្លែទៅគាត់ឈប់ទៅតែថាអ្នកណាធ្វើបាបគេរងព្រោះយុត្តិធម៌ទៅឲ្យគេអញ្ចឹងអត់ឃើញទទួលទោសអីសោះតែអញ្ចឹងយើងបបួលគាត់ឲ្យគិតរឿងកម្មផលជាកម្មផលគាត់អត់សូវមានអារម្មណ៍ជាជាខាងហ្នឹងដោយសារអត់ឃើញអីសោះចំណរបៀបដែលថាជាកម្មផលដែលត្រូវហ្នឹងទៅផ្លូវណាទីនោះបយលទាំងអស់គ្នាក៏ណាបានមូលដ្ឋានខ្លះគឺនៅបយលគាត់បន្តទៀតឥឡូវខ្ញុំបាត់វិញចាទៀនថ្វាយអង្គមលាសូមបញ្ជាក់សំលួបន្តិចញោមអ្នកស្ដាប់បងប្អូនគ្នាព្រោះយើងរៀនទាំងអស់គ្នាណាកុំមួយសួរអញ្ចឹងទៅមួយចាំតែស្ដាប់តែសំលួបរបស់ខ្លួនឯងព្រោះយើងរៀនរួមគ្នាសំលួបសួរថាអញ្ចេះរឿងពាក្យដែលគេប្រើថាជឿកម្មផលហ្នឹងវាមានន័យយ៉ាងបែបប្រកបហើយឃើញថានៅក្នុងស្ថានភាពជាក់លែងអ្នកខ្លះពោលពាក្យថាជឿកម្មផលប៉ុន្តែចេះតែគិតថាឧទាហរណ៍បើកម្មផលវាមានមែនមិនក៏មនុស្សអក្រក់ចេះតែចម្រើនយ៉ាងជាដើមបកម្មផលវាមានមែនមនុស្សចិត្តល្អទៅមិនចេះតែលំបាកអេកម្មផលស្អីទេដូចមែនទេអីនេះអាហ្នឹងដែលជាហេតុនាំឲ្យកើតសំណួរថាអ្នកខ្លះប្រើពាក្យថាជឿកម្មផលហ្នឹងប៉ុន្តែពេលទៅឃើញរឿងពីរយ៉ាងផ្ទុយគ្នាមិញនោះអាក្រក់ទៅជាចម្រើនល្អទៅជាវិធានាក៏តម្លាក់ពាក្យនឹងចេញសារថ្មីថាកម្មផលវាអាចមិនមានទេឬថាជឿខុសហ្នឹងតើខ្ញុំតាមពិតនឹងរឿងហ្នឹងបើសំណួរប្រភេទអញ្ចឹងត្រូវនិយាយវែងឆ្ងាយមិនមែនតិចទេអ្នកត្រូវនិយាយវែងឆ្ងាយណាប៉ុន្តែយើងច្បិចយកតិចទៅកាលពីកន្លងទៅយូរដែរហើយអាត្មាធ្លាប់បាននិយាយចាំមើលញោមរោខ្សែអត់នឹងស្ដាប់មើលបាទបាននិយាយអំពីថាមនុស្សអក្រក់ហេតុអីបានចម្រើននៅក្នុងរឿងហ្នឹងគឺឆ្លើយតបចំពោះសំណួរហ្នឹងហេតុអីបានមនុស្សអក្រក់នៅតែចម្រើនតែយើងចំណាំតែគិតណាពាក្យសាសនាដូនតាយើងថាណែតើធ្វើអក្រក់នឹងបានយូរទេវតាប្រាមុខមនុស្សអក្រក់បានអក្រក់ថាតែអញ្ចឹងប៉ុន្តែមនុស្សអក្រក់ឃើញតែចម្រើនឥឡូវចេះអាត្មាសូមលើកពាក្យមួយឲ្យយើងមកនិយាយគិតអស់គ្នាខ្ញុំរឿងធ្វើល្អពិតជាល្អហើយធ្វើល្អគឺពិតជាល្អហ่ะប៉ុន្តែធ្វើល្អមិនប្រកាសថាបានសុខទេខុសគ្នាណាខ្ញុំរឿងធ្វើល្អគឺពិតជាល្អហើយយើងប្រើពាក្យថាបានល្អពាក្យថាបានល្អមិនមែនបានស្អីវាស្រួលទេតែចង់និយាយធ្វើល្អគឺវាល្អហ្នឹងឯងបើញោមចិត្តល្អគឺកើតល្អហ្នឹងឯងមិនមែនអក្រក់ទេតែល្អគឺល្អតែមានអាប្រឡងបានឧទាហរណ៍ខ្ញុំចង់ជួយគេទៅបីមនុស្សមកផែនដីមកលាបពណ៌ខ្ញុំថាមែនទេតែនឹងបោកគេទៅមនុស្សមកផែនដីពីរផែនដីបោកបញ្ចោគ្នាក៏មិនលុបខ្ញុំបានព្រោះចិត្តល្អវាកើតបានហើយបំណងល្អមានអាលុបបាននេះទោះបីគេយល់ច្រឡំហើយអញ្ចឹងខ្ញុំត្រូវយល់ច្បាស់ថារឿងចិត្តល្អវាពិតជាល្អហើយធ្វើល្អបានល្អពាក្យថាបានល្អមិនន័យថាពើនឹងល្អមែនមិនមែនមិនល្អទេទោះបីថាមនុស្សមកផែនដីព្រួតមកប្រឡប់ញោមមកលៀបពណ៌ញោមក៏មិនអាចលុបឲ្យទៅជាអក្រក់បានដែរព្រោះវាល្អមែនពួកចិត្តយើងល្អហើយទៅលៀនទៅចោតប្រកាន់ថាមិនទៅអក្រក់ញោមដឹងស្រេចហើយសភាវៈចិនណាគេទៅបដូរបានរូបធម៌ទាំងឡាយសត្វតែបដូរបានគេអាចមានបច្ច័យកវិជាបដូរបានឧទាហរណ៍ក្នុងរាងកាយរបស់ខ្ញុំមានធម្មពលយ៉ាងដែរជារូបធាតុគេអាចបេះចេញបានគេអាចដូរធម្មពលយើងដាក់ធម្មពលគេបានគេអាចដូរបាន
ក្លិនពណ៌រូបកម្ដៅទាំងប្រមាណគេសត្វតដោបានប៉ុន្តែនាមធម៌គឺចិត្តនេះมันអាចផ្លាស់ប្ដូរជួយឲ្យគ្នាបានឡើយលក្ខខណ្ឌវាដាច់ខាតมันអាចធ្វើការបំលាស់ទីផ្លាស់ប្ដូរដោយរូបមន្តណាមួយបានឡើយទៅចុះបើចិត្តនឹងល្អមាននៅក្នុងសុធនណាគេមកលុបលាងបាទអញ្ចឹងបានតែយើងនិយាយថាតែធ្វើល្អគឺល្អហើយតែចិត្តល្អគឺល្អហើយបើល្អបានល្អខ្ញុំស្ដាប់ឲ្យតាន់ណាពាក្យថាបានល្អហ្នឹងបែនបានស្អីពីក្រៅមកហ្នឹងមកប្រើក្នុងទីហ្នឹងចង់និយាយថាបើចិត្តនឹងល្អប្រកបតែល្អហើយល្អល្អមែនហ្នឹងហើយធ្វើល្អកើតល្អមែនធ្វើល្អបានល្អមែនប៉ុន្តែមិនធានាថាធ្វើល្អបានសុខទេហេតុអីបានចង់ចម្លែកទេខ្ញុំព្រោះដរាបណាការធ្វើល្អដែលមិនត្រូវលក្ខខណ្ឌ3យ៉ាងមិនបានសុខទេទី1ធ្វើល្អតិចពេកខ្ញុំនិយាយតែមួយនិយាយអស់មកអាចធ្វើល្អតិចពេកខ្ញុំមើលឧទោសថាបើខ្ញុំមានត្រាំតែចិត្តល្អដើរសួរតាមផ្ទះអ្នកណាមិនចិត្តល្អបើគេសួរអ្នកឯងចង់ឲ្យខ្មែរចម្រើនអត់ចង់ឲ្យអ្នកផ្សេងប្រទេសយើងរុងរឿងរស់នៅស៊ីសុខស្រួលអស់នេះអូខ្ញុំចង់បានតែអញ្ចឹងយូរហើយខ្ញុំទៅសួរខ្ញុំហេតុតែក្មេងហិតកើតាមថ្នល់ក៏បិឆ្លើយអញ្ចឹងដែរទោះបីមែនមែនដែរអ្នកឯងស្រឡាញ់ជាតិទេអ្នកឯងចង់ឃើញប្រជាពលរដ្ឋឃើញខ្មែរក្នុងរុងរឿងកើតជាអាណាចក្រឯធំធេងឯងឯងចង់ឃើញយើងល្បីល្បាញឯងចង់ឲ្យចង់ឃើញអ្នកនេះអ្នកនោះឬថាគ្រប់គ្នារបស់អ្នកឯងហ្នឹងសុខស្រួលហ្នឹងមិនឆ្លើយភ្លាមមិនបាច់គិតទេខ្ញុំរកតាអញ្ចឹងយូរហើយខ្ញុំខ្មែរយើងទទួលស្គាល់អារឿងចិត្តល្អចិត្តល្អអីឡាចិត្តល្អគឺល្អហើយទី1ចិត្តល្អត្រង់ថាមិនចង់រករឿងណាខ្ញុំសួរខ្លួនឯងខ្មែរយើងចង់រករឿងគេទេអត់ទេខ្ញុំខុសពីពូជបងប្អូនយើងខាងកើតនៅតែណាដូចបាឡាត្រង់ក្នុងចិត្តបើខ្មែរយើងអត់ចង់ឲ្យមានរត់ដល់ពេលយើងយកចំណុចមកទ្រៀបនេះទៅឃើញថាដូចអវិជ្ជមានណាមួយរົບមួយរត់នេះវាចាញ់ប្រៀបទេបើតែបើគិតរឿងល្អខ្មែរល្អអាល្អមែនពួកចិត្តល្អមែនចិត្តព្រះចង់បៀតបៀនទេខ្មែរហ្នឹងសោះបង្កើតទៅសមាធិតែមិនធម្មតាមកបណ្ដាមកចេញគេសោះកើតមកសមាធិយកសមាធិយកបានត្រូវពួកយើងនេះមែនពួកបណ្ដាមកចេញគ្រប់លោកណាវាសមហើយដែលគេចេះនាំយើងទៅត្រាស់ដឹងនាំទៅទាំងគួយភាវនីនាំរកកសាងប្រទេសស្អីពួកយើងពូជអ្នកត្រាស់នឹងយ៉ាងម៉េចទេអត់នោះម៉ែយើងចំណោចិត្តបិទភ្នែកហើយលមលមុំទៅវាអញ្ចឹងបាច់កាន់អីទេនេះវាញ៉ែតែថាល្អល្អមែនចិត្តល្អទី1មិនចំណោបៀតបៀនគេចិត្តល្អទី2គេលុញខ្ញុំកុំដឹងថាចិត្តល្អអីណាថ្មជួយបង្ហាបើចិត្តល្អទី2ថាបើមានរឿងមានរាវហើយវិញងាយលើកលែងណាគេវាយក្បាលដបដងឲ្យតែឃើញបន្ទន់មកតែម្ដងទោះបីគេកុហកក៏ដោយក៏ឲ្យគាត់លើកទោសដែរអត្រង់កន្លែងហ្នឹងបើយើងចេះមើលយើងថាខ្មែរយើងនឹងងងតើមិនមែនឯខ្មែរយើងអាចជាសាយខ្ពស់ទោះបីគេប្រឆោតតែគេសុំទោសក៏ដោយឲ្យតែគាត់មើលមយល់គាត់ថាគេសុំទោសមិនលើកលែងឲ្យភ្លាមមិនឬមិនហ្នឹងនោះមកអាត្មាចេះថាទេហើយតែញោមនេះនឹងក្រុមនេះបើថាគេរករឿងគេក្តៅពុះដល់20ដងគាត់គេធ្វើសុំទោសកម្មាទោសដឹងខ្លួនអីមែនតែនមិនតិចហ្នឹងឯងនឹងតិចលឹមទៅវិញឃើញទេមានមួយឆ្លើយថាមែនបាទបំណងល្អចិត្តល្អមិនសំរឿងលើកលែងអីគេមិនចណូលគេងបបាញ់គេហ្នឹងវាយ៉ាងញោមខ្មែរយើងចេះខូចចេះខលខ្លះដោយសារតលច្រកតើតលច្រកយ៉ាងម៉េចដោយសាររោគស៊ីអញ្ចឹងអើធ្វើម៉េចបើមិនទៅអញ្ចឹងគេវារស់អញ្ចឹងខ្លាចបាត់តកូលបាត់ឋានៈបាត់អីអញ្ចឹងទៅទៅគេសិនទៅបើតើមានផ្លូវចាញ់ចាញ់បាត់ហើយអ្នកចង់ធ្វើអញ្ចឹងទេអ្នកដែលថាល្អល្អប្រភេទអញ្ចឹងញោមប៉ុណ្ណឹងល្អមិនគ្រប់ញោមល្អវាតិចពេកខ្ញុំតន់នេះល្អតិចពេកបានសុខពីណាខ្ញុំគាត់ថាម៉េចខ្ញុំនៅក្នុងផ្ទះមួយគ្រាន់មានកម្រិតថឹងអញ្ញោចង់ឃើញអ្នកផ្ទះហ្នឹងសបល់ស្អាតសុខភាពល្អមានស៊ីមានចុកគ្រប់គ្រាន់
ខ្ញុំគ្រាន់តែមានបំណងអញ្ចឹងតែខ្ញុំដេកទទួលភួយរាល់ថ្ងៃនេះដេកទទួលភួយរាល់ថ្ងៃមិនចាញ់ធ្វើស្រែធ្វើចម្ការមិនការពារផ្ទះមិនជួសមិនជុលគ្រាន់តែមានបំណងចង់ឲ្យអ្នកផ្ទះហ្នឹងសុខសប្បាយមិនដែរខ្ញុំបានសុខនេះខ្ញុំអាត្មាថាអារឿងធ្វើល្អបានល្អឯងដូចខ្មែរយើងលើកលែងគេមិនសូវចង់រោគ្រឿងគេសក្តិល្អហ្នឹងតាមស្រុកតាមភូមិនោះមានអក្រក់ណាហើយអ្នកទាំងអស់ហ្នឹងគាត់គិតថាខ្លួនគាត់ល្អមែនប៉ុន្តែគាត់ចេះតែច្រឡំថាទេបើយើងល្អអញ្ចឹងហើយមិនគោមិនល្អឲ្យបានសុខអញ្ចឹងថាល្អវាល្អមែនតែល្អបានសុខហ្នឹងមានពីណាតែល្អវាមិនត្រូវវាបានសុខទេព្រោះសុខវាមកបែបទៀតវាមានរូបមន្តដើម្បីបានសុខដូចដើមមួយអញ្ចឹងខ្ញុំគ្រាន់តែចង់ស៊ីផ្លែឈើតែឡើងផងមិនបានស្អីតោះឡើងដែរណាអញ្ចឹងបានអាត្មាប្រើពាក្យខាងដើមចាណាមែនតែនថារឿងចិត្តល្អចេញសកម្មភាពកាយវិការល្អគឺវាល្អមែនហើយមានអ្នកណាលុបលាងបានទេទោះបីព្រះប្រអិនណាព្រមណាបញ្ចោតប្រកាន់យើងថាមិនល្អក៏ថាដែរណាប៉ុន្តែមិនមែនថាឲ្យតែល្អបានសុខទេឲ្យតែមិនទ្រុបលក្ខណ្ឌវាទី1ល្អតិចពេកខ្ញុំប្រទេសមួយប៉ុណ្ណាប៉ុណ្ណីឧទោណាផ្ទះខ្ញុំមួយទំហំហិកតាខ្ញុំបោកាច់ធៀងចាប់មកទឹកបោម្ដងឬថាខ្ញុំបោតពី3ជាហៀនហ្នឹងវាស្អាតទេណាវាប្រទេសមួយប៉ុណ្ណាប៉ុណ្ណីវាពាក់ព័ន្ធនេះរឿងសក់ទុកហើយដល់ពេលយើងអ្នកទទួលខុសត្រូវ3 4គ្រាប់អញ្ចឹងអ្នកឈឺឆ្អាលអ្នកទទួលខុសត្រូវអ្នកជុះអ្នកជុលអ្នកថែអ្នករកក៏ដៅដាក់ស្រូវក្រៅប៉ុណ្ណឹងសក់ដេកហើយទៅបានសក់ឯណាហើយពាក្យថាក្តីសក់មួយវាទៅលំទៅលេសក់ទាំងស៊ីទាំងមានទាំងចាយសក់ទាំងផ្លូវចិត្តទាំងស្អីដែលយើងត្រូវនិយាយតទៅដែលថាការរៀនពីមង្គលហ្នឹងគឺកំពុងនិយាយថាធ្វើម៉េចឲ្យបានស្រួលនេះនិយាយតាំងពីប្រទេសផងពីមូលហេតុដែលត្រូវជ្រើសមង្គលសោកនោះព្រោះគិតឃើញថាអញ្ចឹងវាពាក់ព័ន្ធរឿងច្រើនខ្ញុំទីមួយធ្វើតាច់ពេកខ្ញុំតាច់ពេកវាអត់បានសក់ទេតាច់ពេកចុះតាច់ពេកបានសក់ទេដល់ពេលទី2ធ្វើវាអត់ត្រូវក្បួនខ្ញុំចិត្តល្អមែនតែវាអត់ត្រូវក្បួនខ្ញុំគ្រាន់តែចិត្តល្អប៉ុន្តែការធ្វើមិនត្រូវក្បួនអត់បានសក់ទេឧទាហរណ៍ឥឡូវយើងនិយាយថាប្រទេសមួយយើងដឹងត្រាច់ហើយថាបើបដោយឲ្យមនុស្សរស់នៅតាមអាជាស្រ័យខ្ញុំជាធម្មជាតិរបស់សត្វវាធ្លាក់ទៅក្នុងអកតិធម៌ច្រើនជាងអញ្ចឹងបានជាប្រទេសណាក៏ដោយមិនថាប្រទេសណាជាប្រទេសណាណាក៏ដូចណាឲ្យតកាដឹកនាំណាដែលមានមនុស្សមកក្រុមឬមកគ្រឿងពីរគ្រឿងដឹកច្បោះច្រើនតែមានរឿងមិនតានាទេអំពីសេរីភាពមិនតានាទេអំពីសិទ្ធិអំណាចមិនតានាទេអំពីការចែកផលប្រយោជន៍ពួកមនុស្សអ្នកដឹកមនុស្សវាមិនឈ្នះខ្លួនឯងក្រុមបកពួកនោះវាមិនឈ្នះខ្លួនឯងវាចាញ់លោកធម៌អញ្ចឹងវាត្រូវដឹកនាំតាមគតិលំអៀងរបស់ឯងចောមិនចង់ត្រូវតែចង់គ្រប់គ្រងខ្លួនឯងបានដូច្នេះប្រទេសមួយបើបដោយឲ្យដឹកនាំតាមរយៈមនុស្សមួយក្រុមមនុស្សមួយពួកឬម្នាក់ពីរនាក់ជាអ្នកចាប់ប្របល់គឺមិនបានសក់ទេមិនតានីយទេក្តីសក់គេច្លន់ធ្លាក់ត្រូវទុកដូច្នេះគេយល់ឃើញថាដើម្បីរក្សាសិទ្ធិអំណាចសេរីភាពហើយនឹងការចែកផលប្រយោជន៍របស់មនុស្សបានគេរៀបក្រងក្នុងការដឹកនាំគេរៀបក្បួនឲ្យមនុស្សដើរតាមក្បួនវិញមិនឲ្យក្បួនដើរតាមមាត់មនុស្សទេគេរៀបក្បួនឲ្យមនុស្សដើរតាមវិញវិជាជាងឲ្យក្បួនហ្នឹងកើតចេញអំពីបបោមាត់របស់មនុស្សថ្ងៃណានៅឃើញដឹកញេះញេះទៅថ្ងៃណាញោះទៅអញ្ចឹងក្បួនហ្នឹងកើតរាល់ថ្ងៃថ្ងៃនេះមកក្បួនស្អែកមកក្បួនអញ្ចឹងអត់ទៀងអត់ទាត់អត់ត្រូវទេដូច្នេះគេបង្កើតក្បួនមួយដល់សក្រិតដល់ទៀងទាត់
បន្ទាប់មកគេចាប់មនុស្សនោះឲ្យដើរតាមនឹងវិញខ្ញុំយើងគ្រាន់តែមានបំណងល្អចង់ឃើញពលរដ្ឋរើសសក់ស្រួលទាំងអស់គ្នាសិតបំណងល្អនេះខ្ញុំល្អមែនតាចង់ឲ្យអ្នកក្បែរខាងនោះកុំឲ្យគាត់ក្របើប្តីទៅឃើញគាត់លំបាកចង់តែឲ្យគាត់សក់ចង់តែឲ្យគាត់ស្រួលឲ្យគាត់នឹងជួបជុំគ្នាឲ្យគាត់នឹងមានស៊ីមានចែកគាត់នឹងចូលវត្តចូលវាឲ្យគាត់នឹងឈប់មានរឿងរ៉ាវកុំឲ្យគេបៀតបៀនគាត់សិតតែបំណងល្អឲ្យនេះខ្ញុំចិត្តបងនឹងអាចកើតរាល់ថ្ងៃប៉ុន្តែខ្ញុំមានតែបំណងនោះទៅធ្វើស្អីមានតែបំណងទៅបានសក់ស្អីអត់ទេអានេះក៏ហៅថាល្អដែរប៉ុន្តែល្អអត់ត្រូវក្បួនល្អត្រូវក្បួនតោះយើងចេញសាងចេញសាងធ្វើមិនធ្វើមិនដើម្បីបានលទ្ធផលបែបនោះវាតោះយើងធ្វើញ៉ែវាថាខ្ញុំចង់បានស្រូវចូលដៅតោះចេញសាងមិនគ្រាន់យើងនឹកនឹងអើយចង់ឲ្យអ្នកស្រុកមានស៊ីមានចុកគ្រប់គ្រាន់ស្អែកឡើងនឹកយ៉ាងទៀតស្អែកឡើងនឹកយ៉ាងទៀតអ្នកស្រុកនៅតែក្រនោះណាវាតោះយើងចេញធ្វើស្រែហ្មងយោគាត់ហូបហ្មងបានពិបាកមកមិនមានពេលនិយាយគ្រប់ទេព្រោះជាសំណួរក្រៅពួកចកគ្រាន់តែចង់និយាយថាលោវាអត់វាត្រូវក្បួនខ្ញុំលោត្រូវក្បួនណាឥឡូវលើកឧទាហរណ៍មួយទៀតដល់អមត្រូវក្បួនទៅថាអមត្រូវក្បួនសំនិយាយថាចិត្តល្អមិនចង់បៀតបៀនទៅតែចេះការពារល្អមែនអារឿងចង់បៀតបៀនគេនោះប៉ុន្តែដល់តែមែនតែស្បែកតែការពារខ្លួនការពារផងការពារដៅការពារជំរុកសើការពារកលែងឈរការពារទ្រព្យសម្បត្តិការពារសិទ្ធិអំណាចរបស់ខ្លួនកុំឲ្យគេរករឿងការពារធ្វើយ៉ាងម៉េចកុំឲ្យគេរំខានណាវាដូចក្មេងមួយស្រឡាញ់ខ្លួនវាតែប៉ុន្តែវាចេះការពារមុខខ្យល់បោមអីហ្នឹងដៅថ្ងៃហ្នឹងវាដឹកធ្វើធ្វើមិនហ្នឹងវាបានសក់វិញណាខ្ញុំគ្រាន់តែមានចិត្តល្អបងខ្ញុំចេះការពារខ្លួនស្បែកតែការពារខ្លួនការពារខ្លួនអ្នកខ្លាំងដល់តែមែនតែធ្លាក់ចូលអកតេថាអ្នកមិនមិនទៅកើតមិនទៅឲ្យតែយើងគិតវាទៅវាលែងអីហ៎យើងកុំតែរវល់ទៅវាស្រួលបាទហើយខ្ញុំស្មានតែខ្ញុំគួយសមាធិឯងសាប់ជីវិតខ្ញុំសក់យ៉ាងហ្នឹងស្អីក៏អត់រវល់ស្អីក៏រវល់មិនសាងហ្នឹងឲ្យតែយើងមិនចងកំដុំមិនកុំគួនមិនតបតមិនរវល់អញ្ចឹងទៅថ្ងៃណាមួយធរអក្រក់ទាំងឡាយហ្នឹងនឹងរវល់ទៅឯងអញ្ចឹងខ្ញុំគិតថាអញ្ចឹងមែនអត់ទេមិនមែនទេតែខ្ញុំការប្រើវិធីបែបនឹងខុសសម័យខុសកាលមានតែគេចន់កកទេពិភពលោកនេះគ្មានការអនុគ្រោះទេហើយណាក៏ត្រូវតែចេះការពារខ្លួនដែរចង់និយាយថាបើយើងមានតែត្រឹមតែចេតនាល្អមានត្រឹមតែចិត្តល្អតែវាត្រូវក្បួនវាបានសក់ទេទីមួយល្អតិចពេកដូចផ្ទះមួយបលាក់មួយផ្ទះមហិច្ឆតាបលាក់ដីហុយមកបលាក់ទាំងអស់ថាបោបោតាមជើងធំនេះគឺបានសក់វិញណាអ្នកបោមានតែម្នាក់ហ្នឹងទៅឬថាបោតាមជើងធំនេះវាស្អាតស្អីវាវាស្រួលស្អីវាគិតមួយដល់ពេលទី2វាអត់ត្រូវក្បួនល្អមែនតែវាអត់ត្រូវក្បួននេះមិនក៏បានសក់ដែរដល់ពេលទី3ល្អដែរប៉ុន្តែវាអត់ត្រូវកលៈទេសៈអញ្ចឹងចិត្តល្អបំណងល្អសកម្មភាពល្អតែបើមិនគ្រប់ក្នុងលក្ខខណ្ឌ3ហ្នឹងទេมันបានសក់ទេទី1វាតិចពេកកម្លាំងវាតិចពេកធ្វើវាមិនគ្រប់មិនគ្រប់វាមិនបានផលទេដូចថាដើមឈើនឹងល្អពូជនឹងល្អផ្លែវាឆ្ងាញ់ឱសថនឹងវាថ្លៃប៉ុន្តែញោមស្រោចទឹកវាអត់គ្រប់ដីពូនគល់នឹងវាផាស់ផាវតាស់ផាវអញ្ចឹងអញ្ចឹងវាអត់ដោះទេវាចេះអញ្ចឹងបំណងល្អចេតនាល្អអូសលចិត្តកើតមានមែនមែនមិនកើតទេប៉ុន្តែបានសក់ទេដេសាយដេសាវិតិចពេកវិតិចពេកវាមិនត្រូវក្បួនវាខុសកលៈទេសាវាខុសកាលសម័យអត់យល់ការវាមិនបានសក់ទេខ្ញុំដល់ពេលអាត្រឡប់មកសំណួរវិញដល់ពេលអ្នកស្រុកយើងខ្លះហ្នឹងគាត់យល់ច្រឡំទៅលើពាក្យថា
ជឿទៅលើខាងផកលោតយ៉ាងម៉េចអ្នកបើរកឃើញថានេះពុកអលួយនៅនេះអក្រក់ទេសំតែពីនេះសង្ឃថាបើធ្វើថ្ងៃហ្នឹងស្អែកបានផលបងមិនអានជឿថាកម្មផលវាមានមែនបើថាអ្នកបំណងល្អដោយតែអញនេះវិញណាអញចិត្តល្អយ៉ាងហ្នឹងសំអទេវតាតលាក់មាសឲ្យទៅពេលបានសក់សោះមានតែក្រមានតែហេវហត់មានតែលំបាកមានតែជាពាក់គេមានពិបាករកការងារធ្វើអេកម្មផលមានពីណាវាឃើញទេវាកើតទៅជាយ៉ាងបាត់ទៅស្មាសូមបញ្ជាក់ថារឿងល្អវាល្អហើយខ្ញុំធ្វើល្អបានល្អពាក្យថាបានល្អមានន័យថាតែល្អគឺល្អហើយដូចថាខ្ញុំជួយគេទៅបីមនុស្សមកខែនដីមកបន្លប់ខ្ញុំខ្ញុំនៅតែជួយគេអញ្ចឹងគឺគ្មានលុបលៀងបានទេតែខ្ញុំចិត្តល្អគ្មានអិនទេវតាមានព្រមណាមកដាក់បាបខ្ញុំបានទេឃើញទេតែធ្វើល្អបានល្អបន្តែមិនមែនថាធ្វើល្អបានសក់ទេឲ្យតែធ្វើត្រូវយ៉ាងដឹងខ្លួនទៅខ្ញុំដឹងទៅថាទោះបីខ្ញុំពុទ្ធសាសនាទាំងខ្ញុំសូត្រធម៌រាល់ថ្ងៃខ្ញុំយកពុទ្ធជាទីពឹងខ្ញុំចិត្តល្អបរិសុទ្ធមិនបៀតបៀនណាមួយថ្ងៃមួយថ្ងៃកើតទៅកុសលដែរក៏មិនធានាថាបានសក់ដែរតោះនេះរឿងសក់ត្រូវដើរតាមក្បួនវិធីមួយបែបទៀតអាត្មាមិនចង់និយាយសារដើមទេដោយសារខ្សែអត់មុននិយាយរឿងនឹងហើយឥឡូវសូមប៉ុណ្ណឹងទៅចាសូមប៉ុណ្ណឹងទៅចាមិនឲ្យខូចប្រធានបទណាចាំថ្ងៃក្រោយខ្ញុំថែមឲ្យទៀតខ្ញុំតាមពិតទៅពាក្យនោះត្រូវឆ្លោយសំនួរនោះត្រូវឆ្លោយខ្ញុំត្រូវពន្យល់គេនិយាយថានេះកម្មផលវាមានមែននៅត្រង់ថាបើអ្នកធ្វើល្អណាវាពិតជាល្អមែននោះវាលុបលៀងអត់បានទេណាសម្រាប់អ្នកណាមិនយល់ថាអ្នកធ្វើល្អនៅនោះអត់ពេញចិត្តអ្នកទេប៉ុន្តែដូចខ្ញុំជាដើមបើដឹងថាអ្នកឯងធ្វើល្អខ្ញុំចូលចិត្តមែនខ្ញុំចូលចិត្តអក្រក់ទេឃើញនេះអានិសងនៃអំពើល្អគឺមានគេស្រឡាញ់រាប់អានចឹងហើយនោះក៏មានប៉ុណ្ណឹងដែរនេះអំពើនេះផលនេះខែតនេះផលកម្មនិងផលរបស់កម្មឧទាហរណ៍ខ្ញុំដើរទៅឃើញអ្នកកើតវេទនាអត់បែបទឹកហូបចឹងដល់ពេលខ្ញុំចាប់ដើមជួយមែនទេជួយនឹងជាអំពើកម្មចិត្តល្អសកម្មភាពល្អដល់ពេលផលនៅណាវិញផលគឺអ្នកនោះបានសុខធ្លាប់តែវេទនាឥឡូវបានញញមញ៉ែមកបានស្រួលឃើញនងផលអីដូចគ្នាដែរខ្ញុំឃើញដីរបស់គេដេកលមូលពោះចឹងស្អីឡើងទៅយកនងអាអ្នកដែលខ្ញុំយកដីនោះវាដៅកាហាយឃើញលទ្ធផលផលនងត្រង់ថាច្បាច់កខ្ញុំវិញតានងហើយក្រោយពីការធ្វើបើយើងសល់អីនងហៅថាផលហើយខ្ញុំធ្វើអីមួយនឹងហៅតែហេតុដល់ពេលស្អីដែលសល់នៅក្រៅពីការធ្វើខ្ញុំនឹងហៅតែផលរឿងកម្មផលចឹងតាកម្មផលគឺចឹងវាច្បាស់ចែចឹងនេះក៏យើងនៅនិយាយថាជឿឬមិនជឿនោះមិនទៅនោះថាអត់ទេច្បាស់ចែចឹងកម្មផលនោះអំពើរបស់ខ្ញុំនឹងកម្មហ្នឹងដល់ពេលគេយំគេយាយគេក្តៅគេហាយគុំគ្រប់គ្នានឹងផលនោះនៅថ្ងៃណាមួយគប់កញ្ចក់ឡានងាប់ផលហើយឃើញទេពួកយើងប្រសល់អានោះស្អីដែលសល់ពីអំពើរបស់យើងធ្វើគេហៅថាផលហ្នឹងកម្មផលគឺខ្ញុំកម្មគឺសកម្មភាពធ្វើរបស់យើងនេះទាំងចិត្តទាំងកាយទាំងវាចាទៅទោះបីជាល្អក៏ដោយអាក្រក់ក៏ដោយដល់ពេលស្អីដែលវាសល់នៅផលហើយនោះខ្ញុំឃើញនេះបើខ្ញុំជាមនុស្សល្អគេចូលចិត្តពេញទឹកពេញដីឃើញលទ្ធផលណានាគូស្រឡាញ់គ្រប់រាប់អាហ្នឹងនឹងជាដើមវានៅមានច្រើនទៀតហើយរឿងថាមនុស្សអាក្រក់ធ្វើមនុស្សអាក្រក់គួរទទួលបានទោសដើម្បីទទួលបានទោសទោះតែមានក្បួនដាក់ទោសណានាជាអ្នកដាក់ទោះឲ្យណានាជាអ្នកដាក់ទោសអំពើក្រក់ណានាជាអ្នកដាក់ទោសមនុស្សក្រក់គឺមនុស្សល្អខ្ញុំមនុស្សល្អជាអ្នកដាក់ទោសមនុស្សក្រក់មិនមែនផលរបស់បាបជាអ្នកដាក់ទោសមនុស្សក្រក់ទេផលរបស់បាបអាចនឹងដាក់ទោសមនុស្សក្រក់នៅក្នុងអត្តភាពភពជាតិខាងមុខបើខ្ញុំចាំយ៉ាងអត់ខ្ញុំចាំថាណែយើងបាច់ទៅរកខុសរកត្រូវទៅរៀបក្បួនរចនាសម្ព័ន្ធអីគ្រប់គ្រងមនុស្សហ្នឹងណារងចាំអំពើបាបនឹងដាក់ទោសមនុស្សក្រទៅខ្ញុំវាអាចដាក់ទោសមែនខ្ញុំប៉ុន្តែទ្រាំតែអំពើបាបដាក់ទោសមនុស្សក្រនោះ
មនុស្សក្រក់ដាក់ទោសញោម7ទ្រពអត់ហើយតោះនេះខ្ញុំមកអាត្មាខ្លួនបញ្យល់ញោមម្ដងថាណានាដាក់ទោសមនុស្សក្រក់គឺមនុស្សល្អដាក់ទោសមនុស្សក្រក់សង្គមលោកសេរីគេប្រមូលមនុស្សល្អល្អនោះមកជុំគ្នាហើយគេបង្កើតរូបមន្តក្នុងការគ្រប់គ្រងមនុស្សទាំងមនុស្សល្អទាំងមនុស្សក្រក់បើមនុស្សអាក្រក់ណាមួយចេញមុខព្រាមរូបមន្តនឹងចងមនុស្សអាក្រក់នឹងព្រាមហើយមនុស្សល្អទាំងឡាយនឹងដាក់ទុកមនុស្សអាក្រក់នឹងព្រាមដូច្នេះអំពើអាក្រក់មិនកើតក្នុងសង្គមគេទេតែជួយប៉ុណ្ណោះពេលនេះគេអត់មានរោមចាប់បាបណាមកដាក់ទួលទេទេវតាប្រាមុខយមរេចមកអស់កកមានទេគេមិនចាំមកដឹងទេវាអាចនឹងមានប៉ុន្តែវានៅក្នុងកាលខាងមុខដល់ពេលយើងបដែតបដោយអីស្អីស្អីក៏ស្អីទៅតែបើសាប់មិនចង់រកខុសត្រូវយុត្តិធម៌ឲ្យវាកើតឯងហ្នឹងអត់ទេតោះ